បងបងដែលមានគម្រោងទៅតៃវ៉ាន់កុំអស់រំលងវីដេអូនេះហាប្រយ័ត្នស្ដាយក្រោយបើនិយាយពីតៃវ៉ាន់គឺប្រកាសជាយើងអាចមើលរំលងបានហើយជាមួយនឹង street food ល្បីៗជាពិសេសសម្រាប់បងបងដែល fan ផ្កាប់មុខរបស់ Boba Milk Tea ដោយ admin អញ្ចឹងគឺប្រកាសជាស្គាល់ហើយមែនកន្លែងតែគុជដ៏ល្បីមួយនេះដែលមានឈ្មោះថា Xing Fu Tang ហ្នឹងណាហើយនៅមានមួយមុខទៀតដែលទៅដល់តៃវ៉ាន់អត់អាចមើលរំលងដូចគ្នាគឺតហ៊ូស្អុយអ្នកទាំងអស់គ្នានិយាយទៅគឺគេពេញនិយមហ្មងឲ្យតែទៅដល់ street food គឺត្រូវតែមានពីរមុខហ្នឹងតែម្ដងក្រៅពីអាហារឆ្ងាញ់ឆ្ងាញ់តៃវ៉ាន់ក៏នៅមានកន្លែងដើរលេងស្អាតស្អាតជាច្រើនទៀតដូចជាអាគារខ្ពស់101ជាន់បឹងសូរិយាចន្ទ្រារមណីយដ្ឋានឈីងជីងផ្សាររាត្រីស៊ីមិនទីងមជ្ឈមណ្ឌលកម្សាន្ត Window on World Timmy Park និងកន្លែងជាច្រើនទៀតទៅតាមកម្មវិធីមិនត្រឹមតែដើរលេងទេយើងក៏អាចបង្ហោះចង្គៀងគោមសរសេរពីក្តីប្រាថ្នាជាមួយនឹងសាកល្បងធ្វើនំម្នាស់ដ៏ល្បីជាងគេប្រចាំនៅកោះតៃវ៉ាន់ផងដែរនៅចាំអីទៀតដើរលេងលើកនេះទោះអត់សល់អីក៏សល់គីឡូមកវិញដែរបងប្អូនទាំងអស់គ្នាចង់ដឹងពីព័ត៌មានលម្អិតឬក៏កម្មវិធីអាច comment ពាក្យតៃវ៉ាន់នៅខាងក្រោមវីដេអូនេះបានឬក៏អាចតាក់ទងតាមរយៈ Facebook Page របស់ក្រុមហ៊ុនទេសចរ Vigo Travel បានណា។